បងតោះយើងទៅបើកណនីសន្សំប្រាក់ដល់បានណាគាត់កូនយើងអីបងកំពុងតែចង់និយាយជាមួយអូនរឿងនឹងណានៅ PPC Bank កណនីសន្សំមានអត្រាការប្រាក់ខ្ពស់ត្នងតាតោះយើងទៅឥឡូវហ្នឹងអីញៀវសួរបងសូមស្វាគមន៍មកកាន់ PPC Bank បងបងមកចាំពេលល្អណាដោយសារតាលើខាងធនាគាររបស់ពួកយើងមានប្រម៉ូសិនទៅលើគណនីសន្សំមានការកំណត់បងដែលបងអាចទទួលបានការប្រាក់រហូតដល់ 6.70% សម្រាប់គណនីដុល្លារបង